សាជឺសាជឺនេះឯងចេះណាមានរឿងអីមកដូចចឹងទៅសាជឺមិនដឹងអីនោះទេ គួរអត់សំណោចពេលនេះឯងមានទោសធំហើយឯងជំនាញខ្លោងនេះជាអ្នករួមកំណត់ពួកឯងមានទោសស្មើស្មើគ្នា មនុស្សអាក្រក់តែឯងចង់ធ្វើទេ មនុស្សអាក្រក់មែនទេចុះពេលនៅក្នុងវេហេតុអីក៏ឯងមិនគិតថាឯងធ្វើរឿងអាក្រក់បាននោះ ជួយផងជួយផង មិនមាត់ទៅបើធ្វើឲ្យយើងខឹងលទ្ធផលច្បាស់ជាពិបាកស្មានហើយឯងគួរតែយល់ចិត្តយើង ឯងនិយាយមក យើងដោះលែងយើងក៏បានព្រមទាំងមិនសម្លាប់ឯងផងប៉ុន្តែត្រូវសន្យានឹងយើងរឿងមួយ រឿងអីទៅឯងដល់យើងទៅយើងព្រមធ្វើឲ្យក៏បាន ពិតដែរទេចុះបើយើងឲ្យឯងចូលវាំងធ្វើជាអាមាត្យវិញនោះ អាម៉ានអ្វីទៅអាម៉ាន អាមាត្យជាអ្នកបម្រើរបស់ស្ដេច អ្នកបម្រើស្ដេចអឺចាំបាន កុំអាលឆ្លើយលឿនពេកអីមុនពេលចូលរាជវាំងពួកគេត្រូវធ្វើរឿងមួយជាមុនសិន អ្វីទៅ លាងជម្រះខ្លួនគឺត្រូវកាត់អាអូនតូចរបស់ឯងចោល អកាចោបើចឹងយើងងុំយ៉ាងម៉េចទៅអង្គុយងុំដូចជាមនុស្សស្រីអញ្ចឹងមែនទេ ឯងព្រមដែរទេបើមិនព្រមនឹងមានវិធីមួយផ្សេងទៀត វិធីទៅ ប្រាប់យើងមកអ្នកណាជួយឯងចូលវាំងអ្នកណាបញ្ជាឲ្យឯងដុតភ្លើង មានអ្នកណាបញ្ជាទេខ្ញុំធ្វើខ្លួនឯងប៉ុណ្ណោះ គ្មានអ្នកបញ្ជាមែនទេម្យ៉ាងទៀតមិនក៏ឯងរត់ចេញមកបាន ព្រោះថាខ្ញុំប្រកែនោះអីខ្ញុំរត់លឿននៅខ្លួនឯងទេ ឯងនេះមាត់រឹងពេកហើយបើសិនជាឯងមិនប្រាប់យើងយើងនឹងបញ្ជូនឯងធ្វើជាអាមាត្យប្រាប់ដែរទេ ខ្ញុំមិនប្រាប់ទោះបីជាត្រូវខ្លាចទៅជាអាម៉ាត់ក៏ត្រូវតែអង្គុយងុំដូចជាមនុស្សស្រីខ្ញុំនៅតែធានាពាក្យខ្ញុំដដែលហ្នឹង ល្អអញ្ចឹងចាំខ្ញុំជួយ អូវ៉ា ចាំមើលឯងមាត់រឹងដល់ពេលណាទៅ អូជួយផងជួយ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 ផងជួយជួយជួយផងជួយអូគឺពួកឯងទេ ពេលនេះប្រកែកពេកហើយឯងនេះទោះបីជាការចោលហើយក៏នៅតែមិននិយាយទៀត ចាំយិនជីងធ្វើដើម្បីអី តែដើម្បីដាក់ទោសអញហ្នឹងឯង ដាក់ទោសខ្ញុំមែនទេ ខ្ញុំប្រាប់ឯងហើយមែនទេឲ្យបង្ករឿងតូចតែចុងក្រោយ បានបានតែត្រូវចាំជួយមិនដឹងថាពេលនេះពួកយើងគួរតែគេដេញបាននោះទេ ពិតមែន សម្រាប់ថាខ្លាចវិស័យពោះនោះគឺឯងជាអ្នកសម្លាប់មែនទេ ពិតមែន បាននិយាយតាមត្រង់ពោះនោះងាប់ដោយសារតែរំសេវផ្ទុះរបស់ឯង ឃើញទេខ្ញុំជាអ្នកសម្លាប់បិសាចពោះអឺ ឯងកុំអាចសប្បាយចិត្តពេកអី ពិតមែនហើយបើសិនជាប្រាំងទៅនេះទ្រង់ប្រកាសជាប្រដឋានៈខ្ញុំជាមិនខាននោះទេ តែតាមទៅហើយគ្រាន់តែគ្មានចំណែករបស់ឯង ហើយទេ ពេលដែលខ្ញុំរំសាយជឿតាមរកឯងខ្ញុំជួបអ្នកមកក្រាបបិសាចស្រី អូសាច់ជិតត្រូវប្រាំនេះខ្លាំងនោះមែនដែរទេម្នាក់នោះគឺប្រកែកខ្លាំងណាស់ មែនហើយយកមិញនាងតាមសម្លាប់បិសាចនៅក្នុងវាំងចុងក្រោយគឺមនុស្សក្នុងវាំងគិតថានាងសម្លាប់ពិតមែនមិនតែប៉ុណ្ណោះថែមទាំងតែតាមនាងជាទេពធីតាទៀត អេបើអញ្ចឹងតែងតាំងខ្ញុំធ្វើជាអ្វីទៅ គឺដោយសារតែឯងពេលនេះពួកយើងខ្លាចជាអ្នកទោសភៀសខ្លួនទៅហើយ ថាម៉េចអាចយុត្តិធម៌ខ្លាំងណាស់ខ្លាំងខ្ញុំជាអ្នកសម្លាប់អេ បានហើយតែឯងដុតកំទេចយ៉ាងណា ពេលនេះខ្ញុំគិតថារកវិធីរត់ទៅវាល្អជាង ប្រហែលនេះដែរមិនជាអស់នេះដែរហើយពួកឯងចូលទៅសិនទៅ ជាសិនយកមកតាន់ពេលអស់ណា លោកម្ចាស់បោមានការអីទៅ កុំមកលេងទឹកមុខខ្ញុំមកមានរឿងអ្វីផ្សេងទៀតមែនទេ កន្លះឆ្នាំមុនក៏ទើបតែ យ៉ាងម៉េចឈឺចិត្តហ៎អញ្ចឹងបញ្ជូនបងអូនទៅទីរបស់លោកចេញពីមកខ្ញុំសុំធានា30ខ្ញុំនឹងមិនមកទីនេះទៀតនោះទេ ប៉ុន្តែពួកយើងទើបបានសន្យាគ្នារួចទីថាមិនបានធ្វើអ្វីទៅពីអ្នកនោះហើយនឹងចៅរបស់គេខ្ញុំនឹងប្រគល់បិសាច50ក្បាលឲ្យតែនាងភ្លាមណា សម័យកាលប្រែប្រួលហើយសន្យាពេលនោះគួរតែកែប្រែដូចគ្នា បើជាលោកម្ចាស់ចង់កែប្រែយ៉ាងម៉េច ហើយខ្ញុំនៅមិនទាន់ឃើញទេថ្ងៃនេះខ្ញុំសុំ100ក្បាលទៅបានហើយ ហេនាងជីថាម៉េច100យ៉ាងថាម៉េចទី ចាំអាចខ្ញុំអាចអ្វីទៅទីនេះជាជ្រុងភ្នំបិសាចបិសាច100ក្បាលតិចពេកផងត្រូវដែរទេ អើយក៏បានដែរយកទៅយកទៅយកទៅយ៉ាអាយ យើងប្រាប់អញហើយមិនអាចតថ្លៃយើងបានទេ អើយ មានពីរជំរើសប្រកល់ហ្វាំងជីប៉ៃនិងម៉ូឈិងឈិងមកយើងមិនអញ្ចឹងទេថ្ងៃនេះយើងនឹងចាប់កូនចៅឯង100ក្បាលទៅចាត់ទុកថាជាកញ្ចាស់បិសាចស្ដាប់បង្គាប់មិនចម្លែកទេដែលអាចរស់ដល់ពេលនេះ មកធ្វើអី របស់ខ្ញុំមិនได้សញ្ញារបស់ខ្ញុំទេ អ្នកណានៅក្នុងនោះ ក្នុងនេះគ្មានមនុស្សទេ អញ្ចឹងទៅចោះអីឆាប់ចោះភ្លាម ពួកយើងត្រូវឡោបបាត់ហើយ តែប្រតែហ្នឹងហើយ ធ្វើយ៉ាងម៉េចទៅបើទ្រាំកណ្ដាស់បានផងក៏វាហើយចុះទៅយ៉ាងម៉េចទៅ នេះជាយន្តរត់លឿនខ្ញុំរាប់13ត្រូវរត់ចេញទៅដល់គ្នា ចុះបន្តទៀត រត់ទៅជាមួយគ្នាប្រយ័ត្នហាងនេះក្រោយតែខាង អ្នកទូរខាងក្នុងឆាប់ស្ដាប់យើងផ្ដល់ឱកាសឲ្យលើកចុងក្រោយណាឆាប់ប្រគល់ខ្លួនចេញភ្លាម រៀមមួយពីរ